Ê ông hôn đi Tùng dương, kẹp dương, anh ô hơi Bà Thùng năng ô mong Ôi, ọt miền ây ông hôn đi Miền là vấn năng ạ Cái này, nhỏ chữ Nhỏ chữ tùng hành kẹp đã lô bàn Miền là vấn năng ạ Như là mặt nắng hôn đi Cái tung đã lộp bàn Lâu ngó chủ giống kê Mùi bật chay Đạo tìm đó mới ông hôn
អេមអេបងហងអេមអញ្ចឹងយើងទៅកន្លែងហូបនរបស់គ្នាស្អិតហើយញ៉ាំខ្ទិះមកអូខេជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះក្រុមហាយ៉ាខ្ញុំខ្ញុំរត់ទៅតាមបងប្អូនស្អាតតែម្ដងស្អាតមកមើលក្រោយខ្នងស្អាតមកបងប្អូនមើលខ្ញុំបើតែចឹងឲ្យបងប្អូនមើលនេះឲ្យមើលទេសភាពស្អាតណាឥឡូវបានកន្លែងទេសភាពល្អនឹងហូបឆ្ងាញ់ទេបងប្អូននឹងហូបឆ្ងាញ់មកចាប់ដើមទុំទុំយើងអានហើយបាទទុំនេះអាននេះទុំទុំអានហើយចាប់ដើមទុហូបហើយណាមកណាំងតែម្ដងហូបអត់អស់ទេបាទណាំងហ្មងបាទកែបទាំងមូលហ្នឹងណាកែបអូអូទោះទោះទងយើងអហោណាហេអហោនេះទងយើងកែបយើងអត់អស់ហើយបាទធំណាស់អូមកអញ្ញាតែម្ដងបងប្អូនអើយនេះអេម៉ងនេះអូយបងអូនអើយអត់ទៅអូនញ៉ាំទាំងអស់គ្នាបានຕົងហ្នឹងអេទៀតមកអូនយើងហើយខែបងຕົងខែ11ម៉ងទីណាបាទទីណាបាទវៀនវាទីណាបាទបងប្អូនអើយណាទីណាបងប្អូនអើយThank you.
បាទថែមទឹកទុំទៀតដល់កោអូនឆ្ងាញ់ណាស់ហេSubscribe channel YouTube My Makara official Yahoo ម្នាក់មួយផងអរគុណជម្រាបលាបាយ